បាទខ្ញុំបាទក៏សូមជម្រាបជូននៅប្រវត្តិរូបសង្ខេបរបស់កីឡាករទាំងពីរ។ នេះកីឡាករឌីមសរំ បាទបង្គោលក្រហមឌឹមសរុំទម្ងន់54គីឡូក្រាមអាយុ18ឆ្នាំបាទកម្ពស់1ម៉ែត្រ65ធ្លាប់ប្រកួតបានចំនួន37ដងឈ្នះ34ចាញ់2ស្មើ1ហើយក៏ធ្លាប់ដួលឲ្យគូសន្លប់បានចំនួន22ដងប្រកួតចុងក្រោយឈ្នះកីឡាករបរទេសបាទស្រុកកំណើតភូមិភូមិព្រៃស្មីតឃុំមានជ័យស្រុកសាមគ្គីមានជ័យខេត្តកំពង់ស្ពឺ ថ្វាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូបង្ហាត់នៅក្នុងក្លឹប KKIF សមាគមកីឡាខេត្តកណ្ដាលលោកគ្រូបង្វឹកគឺលោកគ្រូសំអាងឌុន Ladies and gentlemen, the blue corner, Bim Garol. He's from Mongolia. He's a Mongolian fighter, age 24, height 170 centimeter. Fight record 33 fights, 28 wins, 6 losses. He is East Asian champion. ម្ចាស់ខ្សែក្រវ៉ាត់ East Asia ទៀតបាទ។ អរគុណច្រើនចឹងសម្រាប់អ្នកទាំងពីរអូល្មមសំគួរលេងណាបាទពេញរូបពេញរាងដូចគ្នា ទី1 round 1 បាទអរគុណច្រើនឥឡូវនេះជំរាបជូនទៅហើយបាទអាបាទលេងបែបធ្ងន់ធ្ងន់អាចមានប្រាក់រង្វាន់ណាបីទឹកទាត់ពីរជើងអត់តាន់ត្រូវទេសរុបអទៅសិនទៅទាត់កាត់មួយរបស់ម៉ុងហ្គលីទាត់មួយរបស់បង្គោលក្រហមគុតអូយចូលចាំជំនីស្អាតណាស់ចាក់ជង្គង់មួយរបស់បង្គោលខៀវកាត់មកហើយអត់អីទេដើរចូលទាត់ជើងក្រោមរបស់សរុំបាទអូយអ្នកអាញាលៀងមេដែលជឿថាស្ថាបនិករបស់ក្រុមហ៊ុនខ្មែរបារិជីបើសរុំឈ្នះឧបត្ថម្ភទឹកប្រាក់50ម៉ឺនរៀលដើរចូលទាត់ជើងមួយដើរចូលត បាទឥឡូវនេះបើសិនជាឈ្នះ2លានរៀលបាទណែនឹងបើឈ្នះឯណាតែបើសិនជាយ៉ាងណាយ៉ាងណីបន្តទៀតនោះអត់ទាន់ដឹងទេបាទប្រាក់រង្វាន់លើកទឹកចិត្តពីអ្នកអង្គការលៀងមេទាត់មួយជើងរបស់សរុំទាត់ជើងក្រោយរបស់សរុំទាត់អូចូលចំជំនី ទាត់ទៅជើងទៀតរបស់សរុំធាក់សងពីមង្គលខៀវដើរចូលទាត់ជើងក្រោមមួយទាត់ខាងលើវិញពីមង្គលខៀវសរុំដើរចូលសរុំដើរចូលណែបើឈ្នះ2លានណា500ដុល្លារណាអត់បុកនឹងតម្លៃខ្លួនមួយជើងចូលចំជំនីទាត់ជើងក្រោមចូលដៃវិញអត់ដៃផុតបាត់ចូលដៃទៀតអូយដើរចូលដើរចូល ទាត់មួយជើងចូលដៃរបស់បង្គោលខៀវវិញមួយពីរទៅមកឆ្ងាញ់ណាស់ចាប់ជាប់បាទទាត់ជើងមួយរបស់សរុំកាប់ជើងក្រោមហៅថាកាត់កូនមួយជើងកាត់តឡាចូលចាំជំនី ដើរចូលប្រាក់រង្វាន់កាន់តែច្រើនទៅច្រើនទៅចាក់មួយជង្គង់ទៀតថែមមួយវិញតែតែសងចាក់ជង្គង់ពីខៀវបាទមិនទាន់ឃើញប្រើផ្លែកែងទេសរុបទឹកទី1មិនទាន់មានឱកាសចូលយ៉ាងណាកែងណែបាទសរុបផ្លិតកែងទៀត ទី ណែ 1 round 1 ទឹកទី2ហើយបាទមកទឹកមិញបាន2លានហើយបើសិនជាឈ្នះតែបើអត់ឈ្នះនឹងបាល់អូចេញដៃរបស់ខៀវធាក់កាត់វិញអទៅទៀតទាត់មួយជើងពីក្រហមទាត់មួយជើងនេះចូលដៃទៀតចាក់ជង្គង់មួយទៅទៀតទៅទៀតដេញដេញអត់អីទេលោកអាញាកដាលបបាយចេញសិនដើរចូលពីសរុំ មួយដៃខំ អើធាក់ចេញពីសរុំមួយពីរចូលចាប់ជាប់ទៀតហើយអើសរុំឯណាក្បាច់សម្រាប់របស់លោកគ្រូសមានដុនចាក់ជង្គង់ជង្គង់អីយ៉ាចាក់សមកវិញចាក់សមកវិញពីខៀវក្រមតេតេអូខៀវឡើងជង្គង់ស្រួញសរុំដើរចូលអូយមួយកែបច្រាស់គ្នាយ៉ាងណាយ៉ាងណាបែកទៅអត់ទាត់មកជើងពីសរុំមួយកែក៏បានបានបែកឬក៏មិនបែកអត់អីទេអូយមួយកែក៏បានមិនទាញដូចគ្នាតែអត់អីវាយខុសបាទរបស់សរុំដើរចូលដើរចូលមួយពីរទៅមកអាយយមិនធាទេមិនធាទេបីទឹកផងទាត់ទៅទាត់មកស្រុកដល់ចូលចូលទៅពីរបាយបាយហែមួយចូលចាប់ចូលចាប់កាត់មកឯងខុសរបស់សរុំបង្គោលខៀវក៏ស្រួញបង្គោលក្រហមក៏សម្រាប់ធ្ងន់កណ្ដាប់ដៃរបស់សរុំសទៅជិតដើរចូលទៀតធាក់មួយកណ្ដាប់ដៃសងបានអត់បានអត់កែមួយរបស់សរុំមួយដៃរបស់បង្គោលក្រហមទៀតអើមួយទៀតរបស់សរុំទៀតតនជើងក្រោមមួយកាប់គល់នឹងជួយម៉េចរលំដើមឬមិនរលំតាមពីសរុំបែមួយទៀតចាក់សោបាទចូលទៀតហើយមួយដៃទៅទៀតហើយសរុំមួយដៃអូយរបស់សរុំបាក់កែរបស់សរុំដកខ្លួនទុកទៅជើងចូលដៃទៀតអូលន់ណាទៅទៀតហើយតាច់បានមិនបានមួយដៃទៀតហើយយ៉ាមួយបត់កែងទួពីសម្រួចស្លាយទៀតកាច់បានទេអត់ទេ ក្នុង round 2 3ជាទឹកដាច់ព្រាត់ final round បាទ final round បាទឥឡូវនេះបញ្ជាក់ប្រាប់សរុំតែម្ដងបើសិនជាសរុំផ្ដួលដៃគូអ្នកញ៉ាំលៀងមេថែមឲ្យមួយលានទៀតបាទអញ្ចឹងបើសិនជាផ្ដួលបានប្រាក់រង្វាន់3លានអាអាបុជើងរបស់សរុំអាទៅទៀតហើយអូយអីសៃដាច់ឈាមរបស់សរុំតែចូលទៅទុំជើងរបស់សរុំដាក់ចូលទៀតហើយដាក់ចូលទៀតហើយដាក់ចូលទៀតហើយទាត់ជើងក្រៅមួយសរុំបាទផ្ដួលដៃគូប្រាក់រង្វាន់បានច្រើនបាទមួយលានបណ្ដាចាចាំជង្គង់ហងបាទអើទាត់ជើងរបស់សរុំសរុំបានអត់បាទបាទផ្ដួលបានច្រើនផ្ដួលបានច្រើនបាទអេរ៉ុប៉ាសទីដែលជាស្វាមីលោកជំទាវអ្នកជួមានអគ្គនាយិការបស់ក្រុមហ៊ុនថោនបើសិនជាសរុបផ្ដាច់ដៃគូបានថែមមួយលានទៀត 5, 6, 7, 8. បាទរំដាប់8 តការប្រកួត 7ចុងក្រោយ អូបាទសូមលទ្ធផលជាផ្លូវការ បាទសូមអរគុណ នេះកីឡាករ ជ័យជំនះបានទៅលើកីឡាករបង្គោលក្រហមឌីម